អាសេងរតនាមូលហេតុដែលវាផុសនេះបងប្អូននេះការផុសរបស់វានេះគឺសេចក្តីអស់សង្ឃឹមពួកអានៅក្រៅស្រុកនេះជាផ្សេងលោកសំរងស៊ីនឹងនយោបាយងាប់ហើយចប់ហើយអ្នកស្រីមូសុខាក៏ងាប់ដែរអញ្ចឹងវាបំពុលសង្គមប៉ុន្តែអាការបំពុលសង្គមនេះវាប៉ះពាល់ស្ថាប័នជាតិអំពីខាង banking ធ្វើឲ្យប្រជាជនវាមានបញ្ហាការដកថវិកានៅក្នុង bank អញ្ចឹងទៅវាធ្វើឲ្យជួលចំបល់អីអញ្ចឹងប៉ុន្តែតាមការពិតវាអត់មានទេ ABA នេះជាសំខាន់បំផុតបងប្អូនខ្មែរយើងក៏ប្រើដែរការផ្ទេរលុយគ្នាទៅវិញទៅមកវាតន់សភាពការប៉ុន្តែក៏ខ្ញុំសូមសំណូមពរចេះទៅវិញទៅសូមសំណូមពរទៅម្ចាស់បង ABA ហ្នឹងព្រោះលុយរាប់សិបលានចូលដល់កោតដែលប្រជាជនប្រើនៅក្នុងបងនឹងបាទបែងនឹងទៅបាទយល់ល្អរីករដ្ឋាភិបាលឬមួយក៏ម្ចាស់បងតកែបងនឹងទំនាក់ទំនងនឹងច្បាប់រកមេធាវីបដិងបុគ្គលដែលផុសនឹងទៅមកសហរដ្ឋអាមេរិកទៅហើយបាទអត់បាច់និយាយច្រើននេះបាទដាក់ពាក្យបដិងទៅបាទព្រោះ banking ជាចរន្តសេដ្ឋកិច្ចរបស់ជាតិក្នុងការវេរលុយទៅវិញទៅមកទាន់ពេលវេលាបាទសិនជាបុគ្គលនេះយើងមិនបាច់វេញច្រើនទេព្រោះបងគេមានលុយច្រើនម្ចាស់ bank គេមានលុយរបស់គេរាប់រយរាប់ពាន់លានដុល្លារក្នុងនោះរមេធាវីឯស្របនឹងច្បាប់ដាក់បំពុលសង្គមនេះដែលបំផុសបំពុលក្នុងសង្គមនេះវាតាក់ទងនឹងច្បាប់សន្តិសុខជាតិរបស់ប្រទេសកម្ពុជាអាចដាក់ពាក្យប្តឹងឬមួយក៏រមេធាវីនៅសហរដ្ឋអាមេរិកនេះប្តឹងបុគ្គលនឹងបានបាទប្តឹងបានគាត់ថារឿងតិចរឿងតូចអីយើងអាចប្តឹងបានបាទនេះចំពោះអាសេងរតនាអញ្ចឹងបាទខ្ញុំចង់ជម្រាបបងប្អូនថាចំពោះអនុនយោបាយនៅក្រៅប្រទេសនេះបាទយើងអត់ដើរជាមួយទេយើងអត់ដឹងថាពួកនឹងពួកកែបំពុលសង្គមច្រើនណាស់រឿងតូចខ្លាចតែជារឿងធំប៉ុន្តែវាមានបាទនេះខ្ញុំបាននិយាយច្រើនដងថាប៉ុន្តែវាមាននៅក្នុងជួររដ្ឋាភិបាលអ្នកដែលស្រឡាញ់សម្ដេចតេជោអ្នកដែលសោកសម្ដេចតេជោធ្វើការជាមួយសម្ដេចតេជោពីមុនមកតែងតែបោះព័ត៌មាននឹងមកឲ្យខាងក្រៅបាទតែងតែហុចព័ត៌មាននឹងមកឲ្យខាងក្រៅឲ្យអ្នកខាងក្រៅនឹងនិយាយអំពីអាក្រក់រដ្ឋាភិបាលដូចខ្ញុំបាននិយាយឲ្យក្នុងជួររដ្ឋាភិបាលហើយនឹងអ្នកសង្គ្រោះជាតិអ្នកខ្លះមានបងប្អូនផ្កាយ2ផ្កាយ3ក្រសួងមហាផ្ទៃផង PM ផងទាហានផងតែងតែហុចព័ត៌មាននឹងមកឲ្យអ្នកក្រៅនេះខ្ញុំនិយាយច្រើនដងហើយប៉ុន្តែខ្ញុំមិននិយាយឈ្មោះទេកុំឲ្យវាប៉ះពាល់គេបាទដូច្នេះរដ្ឋាភិបាលថ្មីនេះ focus អព័រមានសម្ងាត់នឹងដែលហូរចេញមកឲ្យខាងក្រៅនឹងដើម្បីបំពុលសង្គមវៃរដ្ឋាភិបាលវិញគឺចេញទៅកើចេញពីសាច់ខ្លួនឯងទេបាទនេះខ្ញុំចង់និយាយអញ្ចឹងអស់លោកក្នុងជួរគណៈបកសង្គ្រោះជាតិអតីតគណៈមានបងប្អូនផ្កាយទី2ផ្កាយ3នៅក្នុងនឹងតែងតែបោះព័រមានឲ្យនឹងបាទខ្ញុំប្រាប់ឲ្យថាអាណត្តិទី7នេះបើមិនប្រយ័ត្នទេអស់លោកគេដកដូចស្ពៃអញ្ចឹងពោះឈ្មោះខ្លះវាមានរួចទៅហើយតែគេមិនតាន់ធ្វើបាទខ្ញុំនិយាយថាឈ្មោះខ្លះវាមានរួចហើយតែគេមិនតាន់ធ្វើបាទដែលអស់លោកបោះព័ត៌មានមកឲ្យខាងក្រៅនេះដែលសាសាច់ញាតិបងប្អូនជាតំណាងនេះទាំងអស់ហ្នឹងខាងគណៈបព្វឆាំងនេះឲ្យខ្លួនឯងសិតផ្កាយ2ផ្កាយ3បាទប្រុងប្រយ័ត្នអាចចំណុចហ្នឹងទៅបាទបើសិនជាធ្វើការជាមួយរាជរដ្ឋាភិបាលស្មោះត្រង់ជាមួយរាជរដ្ឋាភិបាលទៅបាទព្រោះគណៈបព្វឆាំងនេះសិតជាគណៈបព្វឆោតទេវាអត់មានស្អីតទៅមុខទៀតទេប្រជាពលរដ្ឋនៅក្រៅប្រទេសនេះក៏គេអស់ជំនឿដែរគាត់ថាមានចលនាហ្នឹងវាត្រូវតែមានហើយប៉ុន្តែវាអត់មានសុពលភាពអត់មានសក្តានុពលដើម្បីគៀងគងវិជាពលរដ្ឋដូចមុនបានទៀតទេគឺចប់ខ្ញុំនិយាយថាចប់គឺចប់បាទវាអត់ខ្លាំងឯដូចមុនគាត់ថាល្អមើលនៅក្នុងបណ្ដាញសង្គមតាមរយៈ Cambodian Daily អាស៊ីសេរីឬក៏ VOA អញ្ចឹងទៅអានេះដែលខ្ញុំតាមដានក្នុងបណ្ដាញសង្គមប៉ុន្តែខ្ញុំមិនខ្ជិលយកមកលើកនិយាយព្រោះវាមើលទៅវាតែមកដើមឆ្នាំ early ពួកនឹងហៅមកសម្ភាសទៅឆ្លើយបើសិនជាខ្ញុំយកคลิปទាំងអស់ហ្នឹងយកមកបកស្រាយពួកមនិតអស់ហ្នឹងណាខ្ញុំដាក់អត់ឲ្យហៅបាត់រួចឯងថាពួកហ្នឹងគេសុំកលុំគ្នាគេក្នុងការសួរសំណួរហ្នឹងយឹតយងទៅអ្នកឆ្លើយដែរដើម្បីរកចំណុចណានិយាយអំពីរដ្ឋាភិបាលអាក្រក់ទាំងអស់បាទជាពិសេស Cambodian Daily ហ្នឹងគេហៅតែមនុស្សណាដែលគេមានគំនិតស្អប់រដ្ឋាភិបាលដើម្បីនិយាយទៅឲ្យរដ្ឋាភិបាលហ្នឹងអាក្រក់អញ្ចឹងតែបាទនេះសួស្ដីបងគឹមកល្យាសុខសប្បាយបងអញ្ចឹងអាស៊ីសេរីពាក្យតាសាព័ត៌មាន
គេត្រូវតែរកព័ត៌មានក្នុង24ម៉ោងហ្នឹងធ្វើមិនឲ្យមានរឿងនិយាយវាទៅភាសាព័ត៌មានបើមិនជារកព័ត៌មានមិនបានទេវាពិបាកនិយាយអញ្ចឹងគេមានអាអ្នកញុះញង់ហ្នឹងទៅហៅចូលមកហើយបងប្អូនទៅកលិចមើលទៅកលិចមើលចំណុចនេះមួយដែលបងប្អូនលេងនៅក្នុងបណ្ដាញសង្គមហើយតាមដានក្នុងបណ្ដាញសង្គមទាំងអស់គ្នាពីមុនមកលោកសំណែស៊ីក្ដីអ្នកស្រីមូសុខួរក្ដីមិនដែរឲ្យពួកគាត់នឹងចូលទៅជាមួយ Cambodian Daily ទេដោយសារលោកសំណែស៊ីបងប្អូនតាំងសារដាសួរសំណួរគាត់ឆ្លើយអត់រួចអញ្ចឹងហើយអ្នកដែលនៅក្រៅប្រទេសមួយចំនួនហ្នឹងស្អប់ Cambodian Daily អត់ចង់ឲ្យបេក្ខជនណាដែលមានតំណែងតំណងជាមួយគណៈបក្សសង្គ្រោះជាតិណាចូលទៅសម្ភាសជាមួយ Cambodian Daily ទេដូច្នេះ Cambodian Daily ហ្នឹងក៏ព្យាយាមហៅអ្នកលេងក្នុងបណ្ដាញសង្គមហ្នឹងដើម្បីចូលទៅសួរទៅបកស្រាយអ្វីមួយដែលខ្ញុំបានចូលពីរដងដែរ Cambodian Daily បាទពួកខ្ញុំដឹងថាខាងនយោបាយពួកប្រឆាំងគេអត់ឲ្យគ្នាគេចូលទៅ Cambodian Daily ទេប៉ុន្តែយើងមើលបច្ចុប្បន្នភាពនេះបាទអញ្ចឹងយើងអ្នកលេងក្នុងបណ្ដាញសង្គមយើងត្រូវតាមដានយើងមើលបច្ចុប្បន្នភាពនេះខាងគណៈបក្សប្រឆាំងដែលថាអស់ខ្យល់ហើយណាត្រូវតែទៅងាកតើរក Cambodian Daily ទៅត្រួតគេវិញដើម្បីយកបទសម្ភាសន៍ហ្នឹងនិយាយដើម្បីឲ្យសារព័ត៌មាន Cambodian Daily ហ្នឹងចាក់ចំណុចរសើបណាស់ខ្លះឲ្យអ្នកហ្នឹងនិយាយវាប្រហាទៅរដ្ឋាភិបាលប៉ុន្តែវាអត់ទេបានត្រឹមតែនិយាយម៉ោងហ្នឹងហើយផុតពីម៉ោងហ្នឹងហើយពួកគាត់មកដល់ផ្ទះឬមួយក៏ដាក់ទូរស័ព្ទចុះស្អែកឡើងដេកគិតមើលស្អែកឡើងអញទៅធ្វើខ្ញុំគេប្រហែលម៉ោងធ្វើអូវថៃអត់ធ្វើមិនបានលុយអត់ប៉ុណ្្នឹងទេតែឲ្យមានសពលភាពអីទ្រឹស្ដីអីខ្លាំងដើម្បីដាក់ទំនៀមទៅរដ្ឋាភិបាលវាអត់មានតោះលោកសោះខ្ញុំមើលម្ដងម៉ោងនេះវាអត់មានទាំងលោកសំណែស៊ីក្ដីអ្នកស្រីមូសុខួរក្ដីគៀងគងអន្តរជាតិឲ្យមានជំនឿថាចលនាខ្លួនឯងឲ្យមានសពលភាពថាអស់ចាស់វាអត់មានវាមានតែសមាជិកគណៈបក្សសង្គ្រោះជាតិហ្នឹងគ្រាន់តែបោះអាវគណៈបក្សសង្គ្រោះជាតិចេញដាក់ខ្លួនជាចលនាខ្មែរដើម្បីប្រជាធិបតេយ្យប៉ុណ្្នឹងវាអត់មានអីតទៅទៀតព្រោះបច្ចុប្បន្នភាពនេះពលរដ្ឋខ្មែរនៅក្នុងប្រទេសហ្នឹងគេស្វែងយល់ពិតប្រាកដអំពីការកសាងប្រទេសជាតិអភិវឌ្ឍប្រទេសជាតិក្រោមម្លប់សុខសន្តិភាពព្រោះយើងឈ្នះទាំងអស់គ្នាហើយបាទយើងឈ្នះទាំងអស់គ្នាហើយបើយើងចង់ចាញ់ទាំងអស់គ្នានោះតើយើងចែកផែនដីគ្នានៅខាងលិចខាងកើទៅឆ្លោះគ្នាទៅសម្រាប់គ្នាទៅខ្មែរបាទអានឹងសត្រូវគ្នាកើតគ្នាទៅខ្មែរអានឹងខ4ណាបាទខ្ញុំឃើញខ្មាំងបាញ់ផាំងកើតខ្មោចប្រែមុខមកខ្មែរបាទសខ4ហ្នឹងរត់ជាប់ទៀតមិនអីយើងត្រូវផ្ដាច់ចោលល្អបាទចំណុចទាំងអស់នេះហើយកុំឲ្យមានអាខ4ហ្នឹងបង្កើតទៅជាសំណួរបាទអញ្ចឹងយើងរៀបរដ្ឋាភិបាលគាត់រកចំណុចឃើញគោលនយោបាយឆ្នេះឆ្នេះហើយនឹងសុខសន្តិភាពហ្នឹងបាទអញ្ចឹងអាសេងរតនាមពលសង្គមអំពី Banking ABA នេះបាទបាទមេធាវីរបស់ Bank ABA ហ្នឹងគេមានមេធាវីរបស់គេមានមេធាវីជាតិហើយអន្តរជាតិហ្នឹងគេអាចដាក់ពាក្យប្រឹងបានបាទកុំឲ្យវាខ្លាំងដាក់ពាក្យប្តឹងមកចប់បាទបាទដាក់ពាក្យប្តឹងមកអញ្ចឹងបាទខ្ញុំនិយាយថាពួកអ្នកនៅខាងក្រៅនេះណែទៀងមើលអត់ច្បាស់ហ្នឹងបងអើយវ៉ាន់តាអូនៅទៀងមកអត់មានសេវាបាទហីឃើញមកឲ្យជៀងតាឃើញមកឲ្យជៀងតាថ្ងៃនេះឃើញជៀងតាមកឃើញមកឲ្យជៀងតាខ្ញុំចាក់បងឲ្យជៀងតាគាត់គេងលក់ទៅបាទអញ្ចឹងសូមឲ្យបងប្អូនយើងនៅក្នុងប្រទេសហ្នឹងបាទមុនធ្វើអ្វីមួយការបំផុសបំផុលប៉ះពាល់ស្ថាប័នជាតិវិជាពលរដ្ឋខ្លួនឯងកុំជ្រួតជ្រើមតាមពួកអ្នកនៅខាងក្រៅប្រទេសនេះបាទគឺអបយោជបាទហើយដូចខ្ញុំនិយាយចឹងពួកអតុទូមនេសការនេះបាទពួកវាប្រកែបំពល់សង្គមតាំងពីមុនរហូតមកដល់ឥឡូវបាទពួកវាប្រកែបំពល់សង្គមណាស់ពួកវាបាទអត់មានគេមិនដឹងមកធ្វើការដូចគ្នាលហាមដូចគ្នានឹងឯងបាទវាគ្មានសេចក្ដីវាគ្មានព័ត៌មានអីពិតប្រាកដយកមកនិយាយឲ្យមូលដ្ឋានអីអត់ទេបាទហើយចឹងទៅក៏ឃើញយងការអាកបីវត្តភ្នំស្រីនឹងខិតនិយាយក្នុងអារម្មណ៍និយាយក្នុងការស្អប់បាទតែវាអត់និយាយអំពីមតិភាគច្រើនបាទពួកបច្ចុប្បន្នភាពនេះគេធ្វើអីក៏ដោយវាយល់ទៅយងទៅតាមមតិភាគច្រើនដែលប្រជាពលរដ្ឋគេសម្រេចអ្វីដែលគេត្រូវធ្វើបាទអញ្ចឹងសូមបងប្អូននៅក្នុងប្រទេសក្តីអ្វីអ្វីក្រោយបាទកុំតាមពួកអអស់នេះនៅខាងក្រៅប្រទេសសោះបាទរឿងនាំគ្នាទៅដកលុយស្អីស្អីទៅណាវាអត់មានរឿងអីកើតឡើងទេបាទចរន្តសេដ្ឋកិច្ចខ្មែរគេមានបាទចុះពួកនេះវាមានចេះខាងបងអីវាគ្រាន់តែនិយាយហ្នឹងសូមវាមានដែរធ្វើការខាងបងអីតបងរបស់គេមួយមួយមុននឹងការគេខ្សែធនហ្នឹងគេមិនចេះតែធ្វើណាគេមុននឹងគេខ្សែធនហ្នឹងគេសិតប្រកាសមុនព្រោះម្នាក់ម្នាក់គេសិតដាក់លុយរបស់គេនៅហ្នឹងគេមិនអោយរឿងឯកាតឡើងតែអាពួកនេះវាបំពល់សង្គមរឿងការបំពល់សង្គមពួកអានៅកាលក្រៅប្រទេសនេះនៅមានតទៅទៀតអត់ចេះចប់ទេបាទវាមានក្រុមឆ្កែកាចក្រុមឆ្កែឆ្លូតអញ្ចឹងទៅបាទវាមានអញ្ចឹងអញ្ចឹងនោះត្រាថា
អ្នកលេងក្នុងបណ្ដាញសង្គមហ្នឹងបើសិនជាឃើញគេផុសអញ្ចឹងហើយយើងនាំគ្នាចែកលេខទៀតយើងក៏ចូលរួមបំពុលសង្គមដែរពួកខ្ញុំឃើញខ្ញុំឃើញគេដែរមិនចែកលេខទេវាគ្មានប្រយោជន៍អីទេពួកខ្ញុំស្គាល់កាយពួកអានេះនៅក្រៅស្រុកនេះបាទមិនស្គាល់អស់ទេប៉ុន្តែខ្ញុំដឹងថាពួកហ្នឹងវាបោះជំហានយ៉ាងម៉េចទៅមុខរួចប្រមាណជំហានក្រោយមកវាបោះជំហានហើយវាដាក់គូតអង្គុយម៉េចតែវាងើបឈរអត់ការវាគាត់ថាដើរហើយវាដាក់គូតអង្គុយដើរហើយវាដាក់គូតអង្គុយបាទនេះនយោបាយពួកនេះនៅខាងក្រៅស្រុកនេះតែប៉ុណ្្នឹងឯងអត់មាននយោបាយអីដែលខ្លាំងដាក់គំនិតទៅរាជរដ្ឋាភិបាលសប្តាហ៍នេះទេចំពោះអ្នកប្រជាគឺគ្មានតរតែសោះតែបើនិយាយឲ្យល្អមើលឲ្យល្អស្ដាប់ក្នុងរយៈពេលដែលស្ដាប់ហើយក៏អត់មានធ្វើអីកើតដែរបាទគឺម៉ោងនេះទីនេះចប់ហើយដោយសារប្រជាពលរដ្ឋគាត់ស្វែងយល់អំពីប្រទេសជាតិមានសុខសន្តិភាពពិតប្រាកដគាត់អត់ចង់វិលត្រឡប់ទៅដូចវិលតិឃាតដូចមុនទៀតទេបាទអញ្ចឹងមេរៀនពួកយើងចំនួនមុនចាស់ចាស់ចំនួនមុនក្នុងវ័យអាយុ60ជាងយើងឆ្លងកាត់រួចហើយយើងអត់ចង់ឲ្យកូនចៅខ្មែរចំនួនក្រោយជួបប្រទេសនៃចំណុចអវិជ្ជមានដែលប្រទេសយើងបានឆ្លងកាត់បាទអញ្ចឹងសូមកុំជឿឲ្យសោះបាទហើយពួកនេះស្នេហាជាតិតែប្របេះមាត់ទេបើវាស្នេហាជាតិពិតប្រាកដឲ្យវាជួយបងប្អូនវាដែលកំពុងរស់នៅក្នុងស្រុកខ្មែរដែលកំពុងមានបញ្ហាសេដ្ឋកិច្ចគ្រួសារនោះតើវាអាចជួយបានអត់ចំពោះបងប្អូនវាបង្កើតក្តីជាដូនមួយវាក្តីថាវាជួយបានអត់មុននឹងវាបោះជំហានជួយជាតិនេះចំពោះអាពួកអាទ្រឹស្តីដែលនៅស្រុកក្រៅនេះវានិយាយបាទហើយចំពោះអ្នកលេងក្នុងបណ្ដាញសង្គមមួយភាគទៀតក្រំតែនិយាយក្នុងការអក្សរហ្នឹងដោយសារវាមានបងប្អូនអាពុកម្ដាយពុយពងវាមកនៅស្រុកអាមេរិកហើយវាចេះតែនិយាយទៅហើយក៏វាមិនទាន់បានឆ្លងកាត់អំពីប្រទេសជាតិនៅពេលដែលគេរំដោះពិបាកដៃទៅទេហើយមកដល់បច្ចុប្បន្ននេះគេធ្វើមិនអត់ប្រទេសជាតិមានការរីកចម្រើនវាអត់បានឆ្លងកាត់ទេវាគ្រាន់តែឆ្លងកាត់មើលក្នុងបណ្ដាញសង្គមវាក៏វាអួតខ្លួនថាវាជាអ្នកនិយាយទៅក្រាន់បាយតែវានិយាយវាគ្មានមូលដ្ឋានអីពិតប្រាកដបងប្អូនបាទបងប្អូនអ្នកណាក៏ដោយចឹងបានខ្ញុំប្រាប់ថាមុននឹងនិយាយអីក៏ដោយដកស្រង់អ្នកណាពាក្យសម្ដីអ្នកណានិយាយម្នាក់សំខាន់យើងត្រូវមាន evidence ផុសតាងយកបង្ហាញថាអ្នកនេះនិយាយពីអញ្ចេះមុនយើងយកគេមកវាយប្រហារតែគេបាននិយាយអត់ឲ្យអ្នកមហាជនគេបានស្ដាប់បើយើងនិយាយអំពីអារម្មណ៍ខ្លួនយើងឲ្យគេស្ដាប់ហ្នឹងវាគ្មានអីជាការពិតបាទនេះខ្ញុំចង់ពន្យល់បងប្អូនពួកខ្ញុំឃើញអ្នកលេងក្នុងបណ្ដាញសង្គមភាគច្រើនឮសូរគេថាស្មានប៉ុន្តែអត់ហ៊ានយកសម្ដីរបស់គេឲ្យអ្នកដទៃគេស្ដាប់ធ្វើដូចខ្ញុំខ្ញុំធ្វើតាមពីអើអញ្ចឹងបងប្អូនឃើញទេតែខ្ញុំនិយាយអ្នកណាម្នាក់ខ្ញុំលើកហេតុផលលក្ខណឹងឲ្យគេស្ដាប់សិនគេនិយាយត្រូវឬខុសក៏ដោយឲ្យមហាជនដែលគេកំពុងមើលខ្ញុំឲ្យគេស្ដាប់សិនហើយចំណុចណាដែលខ្ញុំត្រូវនិយាយឲ្យមហាជនបានដឹងវិញវាអញ្ចឹងបងប្អូនបាទវាមិនដូចអាខ្លះបាទអាខ្លះវាមកធំដឹងក្តីនៅអាមេរិកនេះស្អីក៏វាចេះដែរអានោះបាទអានោះចេះបាទហើយក៏